ប្រៀបធៀបការវិនិយោគទៅលើ index fund និង mutual fund សួស្តីបងប្អូនសួស្វាគមន៍ខ្ញុំឈ្មោះកិត្យាវីដេអូថ្ងៃនេះគឺខ្ញុំនឹងនិយាយអំពីការប្រៀបធៀបការវិនិយោគរបស់យើងទៅលើ index fund និង mutual fund តើមានការច្នៃញឹងរបៀបម៉េចហើយការវិនិយោគជាលក្ខណៈ index fund ជា4ប្រភេទណឹងមួយណាល្អជាងគេហើយការចំណាយទៀតសោតើមួយណាមានដំណ ্লাই ថោកជាងគេចាដបងយើងមើលនៅក្នុងតារាងជាលក្ខណៈ large cap index fund ឃើញថាការវិនិយោគទៅទូបានការចំណេញប្រហាក់ប្រហែលទៅនឹង New Joe Fund ជាលក្ខណៈ Large Cap ចំណែកការវិនិយោគជាលក្ខណៈ Mid Cap Index Fund វិញការចំណេញគឺមានលក្ខណៈប្រហាក់ប្រហែលគ្នាក្នុងរយៈពេល10ឆ្នាំទៅទូបានការចំណេញនៅក្នុង Mid Cap New Joe Fund គឺ13.33%ចំណែក Mid Cap Index Fund ទទួលបាន12.25%ហើយបើយើងធ្វើការប្រៀបធៀបជាលក្ខណៈ Small Cap New Joe Fund ទៅនឹង Small Cap Index Fund ការចំណេញនៅក្នុង Small Cap Mutual Fund គឺទទួលបាន12.63%ការចំណេញនៅក្នុង Small Cap Index Fund ទទួលបាន12.13%ចំណែក International Index Fund ប្រៀបធៀបជាមួយនឹង International Mutual Fund Mutual Fund ទទួលបានការចំណេញរយៈពេល10ឆ្នាំគឺ5.75% International Index Fund ទទួលបានការចំណេញ5.29%មានការចំណេញប្រហាក់ប្រហែលគ្នាអញ្ចឹងឃើញថាបងប្អូនឃើញក្នុងតារាងនេះហើយបើយើងវិនិយោគលុយឲ្យច្រើនចូលទៅក្នុង Large Cap Index Fund យើងនៅទទួលបានការចំណេញច្រើនពីព្រោះអត្រាចំណេញរយៈពេល10ឆ្នាំគឺមានលហូតដល់14%ជាងក្នុងវីដេអូមុនខ្ញុំបានបង្ហាញឲ្យថាយើងត្រូវចែកបែងចែកលុយវិនិយោគជាអត្រាភាគរយចូលទៅក្នុង Large Cap Index Fund ឧទាហរណ៍ថាយើងមាន1000ដុល្លារយើងវិនិយោគ70%ក្នុង Large Cap Index Fund ហើយយើងមាន15%ចូលទៅក្នុង Mid Cap Index Fund 10%ចូលទៅក្នុង Small Cap Index Fund ហើយនៅ5%ចូលទៅក្នុង International Index Fund ដូចនេះយើងបែងចែកលុយយើងយើងដាក់ឲ្យច្រើនចូលទៅក្នុង Large Cap ដើម្បីទទួលបានការចំណេញនឹងច្រើនតាមមូលហេតុអ្វីដែលយើងធ្វើការវិនិយោគទៅលើ Large Cap ហ្នឹងឲ្យឲ្យច្រើនឥឡូវបងប្អូនអាចមើលអំពីសេវាកម្រៃនៅក្នុងការគ្រប់គ្រង Index Fund ហ្នឹងបើយើងវិនិយោគ1000ដុល្លារនៅក្នុង Large Cap Index Fund គឺយើងត្រូវចំណាយ60សេនអញ្ចឹងនៅក្នុង1000ដុល្លារដែលយើងវិនិយោគនេះឧទាហរណ៍ថាយើងមាន1000ដុល្លារយកដាក់វិនិយោគហ្នឹងគឺយើងចំណាយអស់60ដុល្លារចំណាយ Mid Cap Index Fund វិញហើយនឹង Small Cap Index Fund ការចំណាយគឺមានតម្លៃស្មើគ្នាឧទាហ ហើយយើងវិនិយោគ1000ដុល្លារទៅក្នុង small cap ឬក៏1000ដុល្លារចូលទៅក្នុង mid cap យើងចំណាយអស់80សេនចា80សេនអញ្ចឹងបើយើងវិនិយោគ100ដុល្លារយើងត្រូវចំណាយអស់80ដុល្លារនេះយើងវិនិយោគទៅក្នុង mid cap ឬក៏ small cap index fund លក្ខណៈខុសពី mutual fund តម្លៃគឺទាបជាងប៉ុន្តែបើយើងវិនិយោគចូលទៅក្នុង international index fund វិញ1000ដុល្លារដែលយើងដាក់វិនិយោគគឺយើងចំណាយរហូតដល់ 1ដុល្លារ .20 សេនគឺចរ៉ាំជាការវិនិយោគទៅលើ Large Cap, Mid Cap ហើយនិង Small Cap ព្រោះ International Index Fund នេះគឺយើងវិនិយោគទៅលើភាគហ៊ុនទាំង lain ណានៅក្រៅសហរដ្ឋអាមេរិកហើយនេះឲ្យបានជាអ្នកវិនិយោគភាគច្រើនគឺគាត់ដាក់វិនិយោគស្រំរឹកខ្លាំងគឺទៅលើ Large Cap ហើយនិង Mid Cap ព្រោះសេវានៅក្នុងការវិនិយោគជាលក្ខណៈ Index ហ្នឹងគឺវាមានទាបជាងហើយទទួលបានការចំណេញគឺច្រើនជាងបើយើងវិនិយោគ100ដុល្លារចូលទៅក្នុង International Index Fund តើយើងត្រូវចំណាយលុយប៉ុន្មានបងប្អូនគឺយើងចំណាយលុយរហូតដល់ 120ដុល្លារក្នុងការវិនិយោគ1000ដុល្លារចាតោះវាមានតែ120ដុល្លារកណ្ដោយតិចកណ្ដោយប៉ុន្តែភាគច្រើនបើសរុបចូលគ្នាឧទាហរណ៍ថាយើងមានលុយពី1000ដុល្លារវិនិយោគហ្នឹងអញ្ចឹងលុយអាចកើនរហូតច្រើនដែរបងប្អូន1000ដុល្លារគឺអាចអស់120ដុល្លារក្នុងការវិនិយោគអញ្ចឹងបើយើងវិនិយោគលុយពី1000ដុល្លារតម្លៃនៃការយកសេវាហ្នឹងគឺច្រើនដែរហើយនេះហើយបានជាភាគច្រើនគឺគេកែកធ្វើការវិនិយោគទៅលើ Large Cap Index Fund Small Cap Index Fund នឹង mid cap index fund ហើយនេះហើយបាននិយាយគេធ្វើការវិនិយោគទៅលើ large cap index fund ច្រើនជាងគេដាក់ភាគរយហ្នឹងហើយ mid cap index fund ហ្នឹងគឺមានអត្រាមធ្យម10%ឬ15%ជួនកាលអាចលហូទៅដល់30%ចំណែក small cap index fund វិញក៏គេដាក់វិនិយោគដែរនេះគឺជាក្រុមហ៊ុនដែលមាន market cap ហ្នឹងក្រោម2 billion dollar ចា៎វីដេអូនេះមានតែប៉ុនេះទេអរគុណច្រើនរីករាយវិនិយោគទាំងអស់គ្នា